បាទខ្ញុំបាទពិសិដ្ឋ9បីដងសូមគោរពជំរាបសួរពុកម៉ែបងប្អូនសាជាថ្មីម្ដងទៀតបាទនៅថ្ងៃនេះដែរខ្ញុំបានកាត់បានរថយន្តថ្មីមួយគ្រឿងទៀតហើយពុកម៉ែបងប្អូនបាទសម្រាប់ពុកម៉ែបងប្អូនដែលជា fan ប្រភេទ Toyota Camry 07ប្រភេទរថយន្តប្រើសាំងសុទ្ធបាទប្រភេទ LE មួយគ្រឿងនេះគឺយើងបានរៀបចំតបតែងរួចរាល់ពុកម៉ែបងប្អូនអាចមកមើលបានមួយគ្រឿងនេះបាទមួយគ្រឿងនេះយើងទិញមកគឺម្ចាស់គេលេងស៊ីម៉ាំង2តែម្ដងពុកម៉ែបងប្អូនចំពោះស្លាកលេខនេះគឺស្លាកលេខភ្នំពេញ 2AB ពុកម៉ែបងប្អូនបាទស្លាកលេខវែងស្រាប់បាទសម្រាប់ពុកម៉ែបងប្អូនចង់បានពុកម៉ែបងប្អូនអាចមើលផ្ទាល់បានធានាជូនពុកម៉ែបងប្អូនឡានអត់បុកអត់កាត់តអត់ស្ងោប្ដូរពណ៌ទេពុកម៉ែបងប្អូនណាបាទអញ្ចឹងពុកម៉ែបងប្អូនក៏លេខមើលផ្នែកខាងឆ្វេងគឺថ្មីហ៎ពុកម៉ែបងប្អូនបាទចំពោះទឹកថ្នាំឡាននេះនៅសិនចូល80ទៅ85%ពុកម៉ែបងប្អូនទឹកថ្នាំបាញ់លើសាច់ដែកតិចតួចពុកម៉ែបងប្អូនជាប់លើសាច់ដែកតិចតួចបាទមួយគ្រឿងនេះសបកកង់វិញថ្មីថ្មី4គ្រាប់យ៉ាន់គឺបាញ់ពណ៌ខ្មៅពុកម៉ែបងប្អូនណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចូលចិត្តនិយមពណ៌ខ្មៅអាចមកមើលបានបាទចំពោះគ្រាប់សាំងវិញគឺនៅមិនសិនឡើយពុកម៉ែបងប្អូនមិនទាន់មានការដោះគ្រាប់សាំងទៅលាយថ្នាំលាយអីទេគឺនៅមិនសិនតែម្ដងបងប្អូនបាទគ្រឿងនេះជាប្រភេទគ្រឿងក្នុងពណ៌លឿងពូកអីនៅស្បែកសិនសិនបងប្អូននេះស្បែកនេះគឺនៅសិនតែម្ដងបងប្អូនណានៅសនំសនំឃ្លាំងតែម្ដងបងប្អូនបាទចំពោះកម្រាលជើងវិញគឺយើងលេងពណ៌ខ្មៅបងប្អូនណាបាទមួយគ្រឿងនេះបងប្អូនមួយចាំងវិញចាំងវិញនៅស្បែកសិនបងប្អូនទុនទុនឡើយចំពោះស្បែកកៅអីវិញគឺនៅស្បែកសិនស្បែកគោសុទ្ធតែម្ដងបងប្អូនណាមិនមែនជ័របងប្អូនធានាជូនបាទណាកៅអីចុចបងប្អូនប្រភេទរថយន្តនេះគឺកៅអីចុចដៃចកូតគឺលេង form ការរួចបាទចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់ងាយស្រួលញ៉ៃកាមេរ៉ា Android រួចបងប្អូនណាចឹងសម្រាប់បងប្អូនយកទៅប្រើប្រាស់ងាយស្រួលគឺយើងផ្លាស់ប្ដូរថ្មីតែម្ដងញ៉ៃ Android ដូចជម្រាបជូនបងប្អូនយើងជាងទ្វារគឺនៅសិនទុនល្មើយតែម្ដងបងប្អូនបាទសម្រាប់បងប្អូនចាប់អារម្មណ៍បងប្អូនអាចមកមើលផ្ទាល់បានបាទចំពោះកញ្ចក់វិញគឺដាក់កញ្ចក់ក្តោបហ្នឹងគឺបិទអ៊ីណុកជូនបាទដូចខ្ញុំជម្រាបជូនពុកម៉ែបងប្អូនប្រភេទឡានស្អាតឡានអត់បុកអត់កតអត់ស្ងោប្ដូរពណ៌ទេពុកម៉ែបងប្អូនណាចំពោះឯកសារវិញធានាជូនពុកម៉ែបងប្អូនឯកសារគ្រប់ចំនួនតែម្ដងបាទពុកម៉ែបងប្អូនមើលកលេចមើលខាងមុខថ្មីពុកម៉ែបងប្អូនគឺស្អាតតែហ្មងភ្លីវិញគឺមិនមានហើបមានអីកន្លែងណាពុកម៉ែបងប្អូននៅថ្មីភ្លីវិញស្អាតភ្លឹងតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍ពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានបាទទីតាំងយើងនៅភ្នំពេញចំពោះតម្លៃវិញគឺយើងចរចាជាក់ស្ដែងបាទសម្រាប់ពុកម៉ែបងប្អូនស្រឡាញ់ពុកម៉ែបងប្អូនអាចមកមើលផ្ទាល់បានបាទធានាជូនឡានអត់បុកអត់កតអត់ស្ងោប្រូពណ៌ទេចំពោះគ្រឿងក្នុងវិញគឺធានាជូនមកថ្មីមិនថាក្នុងមិនថាក្រៅគឺថ្មីស្មើតែម្ដងពុកម៉ែបងប្អូនណាញ៉េ Android រួចបាទធានាជូនម៉ាស៊ីនប្រអប់លេខនៅអេមជើងក្រោមហាប់ល្អម៉ាស៊ីនចាក់អីអេមតែម្ដងបាទចឹងសម្រាប់ពុកម៉ែបងប្អូនមានចំណាប់អារម្មណ៍អាចតាក់ទងតាមលេខទូរស័ព្ទឬក៏ពុកម៉ែបងប្អូនមិនមានប្រាក់កាសគ្រប់គ្រាន់ពុកម៉ែបងប្អូនអាចធ្វើការបង់រលកបានបាទអរគុណច្រើនសម្រាប់ពុកម៉ែបងប្អូនតាមដានវីដេអូរបស់ខ្ញុំបាទបាទជូនពរពុកម៉ែបងប្អូនរកទទួលទានមានបានបាទពុកម៉ែបងប្អូនក្លេចមើលបានក្រោមតិចចាំចាប់ពុកម៉ែបងប្អូនណាបាទបាទក្រោមវិញខ្ចេញញញតែម្ដងបាទនេះជូន OK ជួបគ្នាវីដេអូក្រោយ bye bye ជួបគ្នាវីដេអូក្រោយពុកម៉ែបងប្អូនណា bye bye តំណាងល្អ។